ថ្មីទៀតហើយអោយធូបបន់មេឃបនដីដេកលក់មិនដឹងខ្លួនគេចូលផ្ទះលួចបីយកកូនតូចទៅបាត់4ថ្ងៃរោគមិនឃើញបងប្អូនជាទីគ្រប់រອບអាននៅក្នុងពេលថ្មីថ្មីនេះក្រុមគ្រួសារមួយកំពុងតែអោយធូបបន់ព្រះសម្เพះទេវតាដើម្បីអោយជួយផ្ដោលដំណឹងកូនរបស់ខ្លួននៅពេលនេះបាទ រហូតមកទល់នឹងពេលថ្មីៗនេះរោគមិនទាន់ឃើញនៅឡើយទេករណីនេះដោយមូលហេតុអ្វីក៏មិនដឹងដែរការចូលមកលួចយកកូនទៅបាត់នេះត្រូវបានផ្ដឹងប៉ូលីសដើម្បីឲ្យជួយស្វែងរក រហូតមកទុននឹងពេលបច្ចុប្បន្នគឺរោគមិនទាន់ឃើញនៅឡាយទេបើយោងទៅតាមការបញ្ជាក់របស់ជំន rong គ្រូគឺកូនរបស់ពួកគេគឺបានកេងក្បែរពួកគេស្រាប់តែអាលើកឡើងគឺក៏ត្រូវបានបាត់កូននេះមិនដឹងទៅណានោះទេនៅពេលដែលបាត់កូននេះហើយរហូតមកទុននឹងពេលបច្ចុប្បន្នក៏មានការអុជធូកសែនប្រេននិងក៏ដូចជាសុំឲ្យម្ចាស់ទឹកម្ចាស់ដីជួយបំពេញផ្លូវថែមទៀតផងដូច្នោះក៏ម ாய் ប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe នឹង like បានបើទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតកាលពីពេលថ្មីថ្មីនេះមានរឿងរបស់នារីគឺជាម្ដាយម្នាក់បានធ្វើឲ្យមានការឈ្លោះប្រអល់និងបរំច្រើនខ្លាំងក្រោយពេលដែលសោកសក់នាងបានបាត់កូនប្រុសអាយុទៅតែ8ខែមកជាង4ថ្ងៃហើយនៅតែមិនទាន់រកឃើញនៅឡើយទេហើយរឿងរ៉ាវនេះគឺបានកើតមានឡើងនៅក្នុងខេត្តណាក់ខនប៉ាក់ ក្នុងន័យប្រទេសថៃដែលសត្រីគឺជាអ្នក្មដាយដែលមានវ័យទៅប16ឆ្នាំនឹងបានរៀបរាប់ប្រាប់ឲ្យដឹងថាកូនប្រុសរបស់ខ្លួនគឺបានបាត់ទៅតាំងតែពីថ្ងៃទី5ខែកុម្ភៈឆ្នាំ2023មកម្ល៉េះហើយនៅក្នុងថ្ងៃកើតហេតុនោះនាងនិងប្តីនឹងព្រមជាមួយនឹងកូនប្រុសនោះក៏បានដេកលក់នៅក្នុងបន្ទប់ជាមួយគ្នា ក្រោយពេលដែលដេកលងលក់ក៏ស្រាប់តែនាងនឹងមានអារម្មណ៍ថាដូចមាននរណាម្នាក់មកជូលមកបីកូនយកទៅនាងនឹងក៏បានស្ទុះភញឡើងដើម្បីតាមរកកូនដំបូងឡើយគឺគិតថាមិនសូវបារម្ភប៉ុន្មានទេព្រោះស្មានថាអ្នកចិត្តខាំងឬក៏ឪពុកម្ដាយអីមកបីកូនយកទៅលេងតែមកទល់នឹងពេលនេះគឺនៅរកកូនមិនតាន់ឃើញទេដែលនាងពិតជាពិបាកចិត្តខ្លាំងណាស់ នឹងបារម្ភខ្លាំងពីព្រោះតែខ្លាចកូនមានបញ្ហាអាយុផ្សេងផ្សេងមើលមិនឃើញនឹងជាពិសេសมันដឹងថាអ្នកណាបីយកទៅទីណារហូតមកទល់នឹងពេលបច្ចុប្បន្នទោះបីប៉ូលីសជួយរកក៏រកមិនទាន់ឃើញ យ៉ាងណាមិញហេកការនេះក៏មានខាងអញ្ញាធោគឺបានជួមកអន្ត្រាគមផងដែរដោយគេបានដាក់ការสนทានសងសាយរួចស៊ូណោមទៅលើអ្នកជិតខាងដែលនៅក្បែរនោះព្រមទាំងបន្តស្វែងរកចំពោះកូនតូចរបស់នាងតាមវិធីជាចរានទៀនតាមតែអាចធ្វើទៅបានដោយឡែកចិត្តសា ਉ តឪពុកម្តាយនឹងបានត្រឹមតែចូលសម្រុតទៅផ្នែកបនមេឃបនដៃសូមឲ្យឆាប់រោគកូនរបស់ខ្លួនខើងនិងសូមឲ្យមានសុខភាពវិលត្រឡប់មកវិញចំណែកឯមហាជនវិញក៏ សង្គមថាកូនរបស់ពួកគេនឹងឆាបវល់ត្រឡប់មកវិញនឹងมันមានរឿងអ្វីកើតឡើងចាំដល់ដោយចំណុចព័រមីននេះមានបំណងដើម្បីទៅទស្សនានូវព័រមីនថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like